សូមជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូមួយនេះខ្ញុំនឹងនិយាយទាក់ទងទៅកាន់រឿងរ៉ាវវិញ្ញាណមានពិតរឿងរ៉ាវវិញ្ញាណមានពិតនៅក្នុងថ្ងៃនេះពេលដែលបានស្ដាប់ហើយគឺមានអារម្មណ៍មួយថារន្ធត់ចិត្តខ្លាំងមែនទែនអញ្ចឹងចំពោះរឿងរ៉ាវនៅក្នុងថ្ងៃនេះមុននឹងចូលទៅកាន់សាច់រឿងរបស់យើងខ្ញុំបាទក៏សូមនិយាយផ្ដាំផ្ញើទៅកាន់បងបងស្រីដែលជាស្ត្រីមេម៉ាយបន្តិចមុននឹងបងសម្រេចចិត្តថាយកគ្រួសារថ្មីបងគួរតែគិតពិចារណាមើលឲ្យបានបាទកុំឲ្យមានរឿងរ៉ាវខូចចិត្តមានវិបដិសារីដោយរឿងរ៉ាវមួយនេះអញ្ចឹងដូច្នេះហើយរឿងរ៉ាវនៅក្នុងថ្ងៃនេះគឺជារឿងមួយដែលស្លុតចិត្តខ្លាំងមែនទែនដែលបានកើតឡើងកាលពីថ្ងៃទី30ខែតុលាឆ្នាំ1995គឺបានកើតអស់រយៈពេល20ឆ្នាំជាងមកហើយអញ្ចឹងគឺមានគ្រួសារមួយមានអ្នកម្ដាយហើយកូនស្រីជាមួយនឹងកូនប្រុស2នាក់ដូច្នេះហើយប្តីរបស់គាត់គឺបានលែងលះគ្នាប៉ុន្តែនៅក្នុងថ្ងៃមួយខុនចែវដែលត្រូវជាអ្នកម្ដាយគាត់ក៏មានគ្រួសារថ្មីហើយប្តីក្រោយរបស់គាត់គឺមានឈ្មោះថាខុនតាខុនតាគាត់គឺជាមនុស្សម្នាក់ដែលចិត្តក្តៅអារម្មណ៍ឆេវឆាវតែងតែវាយធ្វើបាបទៅកាន់ខុនចែវជានិច្ចអញ្ចឹងហើយគឺធ្វើឲ្យខុនចែវគាត់បានគិតថាសម្រេចចិត្តនឹងត្រូវលែងលះគ្នាជាមួយនឹងប្តីចောင်းនេះហើយពីព្រោះគាត់មិនអាចទ្រាំបានទៀតទេដោយសារតែខុនតាតែងតែវាយធ្វើបាបរហូតនៅក្នុងពេលនោះខុនតាគាត់ក៏បានដឹងអំពីរឿងរ៉ាវនឹងមុនអញ្ចឹងហើយនៅក្នុងថ្ងៃទី29ខែតុលាឆ្នាំ1995ខុនតាបានខលទៅកាន់ខុនចែវប្រាប់ថាអ្នកឯងធ្វើឲ្យគាត់នេះឈឺចាប់ខ្លាំងណាស់ពីព្រោះបានដឹងថាខុនចែវគាត់ចង់លេងលះជាមួយនឹងខុនតាអញ្ចឹងហើយខុនតាគាត់ក៏បាននិយាយបន្ថែមទៀតថាអ្នកឯងធ្វើឲ្យអញនឹងគឺឈឺចាប់ខ្លាំងណាស់អញ្ចឹងអញនឹងធ្វើឲ្យអ្នកឯងត្រូវឈឺចាប់ជាងអញរាប់រយរាប់ពាន់ដងទៅទៀតខុនចៅនៅក្នុងពេលនោះគាត់ក៏មិនទាន់ដឹងថានឹងមានរឿងរ៉ាវអ្វីដែលបានកើតឡើងនោះទេតែនៅក្នុងពេលនោះធ្វើឲ្យខុនចែវគាត់មានការភ្ញាក់ផ្អើលមានការរន្ធត់ចិត្តខ្លាំងមែនទែនប៉ុន្តែគាត់ក៏មិនទាន់ដឹងថានឹងមានរឿងរ៉ាវអ្វីកើតឡើងឡើយហើយបន្ទាប់ពីនោះទៅគឺខុនតាគាត់ក៏បានលួងលោមបាទទៅកាន់កូនស្រីរបស់ខុនចែវហើយក៏បានចាប់ខ្លួនទៅកាន់ផ្ទះសំណាក់មួយកន្លែងអញ្ចឹងហើយខុនចែវពេលនោះគាត់ក៏បានដឹងថាកូនស្រីរបស់គាត់គឺបានបាត់ខ្លួនចេញពីផ្ទះហើយតែគាត់ក៏មិននឹកស្មានថានឹងមានរឿងរ៉ាវអាក្រក់កើតឡើងចំពោះកូនស្រីរបស់គាត់នោះទេអញ្ចឹងលុះដល់ពេលព្រឹកថ្ងៃទី30ខែតុលាឆ្នាំ1995ខាងប៉ូលីសសមត្ថកិច្ចក៏បានមករកខុនចែវហើយបានប្រាប់ថាពេលនេះគឺកូនស្រីគឺបានស្លាប់បាត់បង់ជីវិតទៅហើយធ្វើឲ្យខុនចែវគឺអារម្មណ៍ផោះគាត់បានកើតទុកយ៉ាងខ្លាំងបាស់គឺសោកសៅខ្លាំងមែនទែនអញ្ចឹងហើយបន្ទាប់ពីនោះទៅមកដល់នាពេលបច្ចុប្បន្ននេះគឺមានអ្នកដែលចូលទៅស្នាក់មានអ្នកដែលចូលទៅរស់នៅគឺពួកគាត់បានឃើញវិញ្ញាណរបស់កូនស្រីអត់ទាន់ទៅណាទេហើយមានអ្នកចិត្តខាងក៏ត្រូវដួងវិញ្ញាណរបស់កូនស្រីនឹងបានចូលសណ្ឋិតអញ្ចឹងហើយក៏ធ្វើឲ្យខុនចែវដែលត្រូវជាអ្នកម្ដាយគាត់មានការជឿថាវិញ្ញាណកូនស្រីរបស់គាត់ប្រហែលជារងទុកវេទនាឈឺចាប់ខ្លាំងណាស់ប្រហែលជាមិនទាន់បានធ្វើដំណើរទៅកាន់សុគតិភពនោះទេដូច្នេះហើយទើបគាត់សម្រេចចិត្តធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីនៅក្នុងថ្ងៃនេះដើម្បីរកដំណោះដោះស្រាយគឺចង់ឲ្យវិរិយគឺជួយបាទអញ្ចឹងក៏មកខាតពេលយើងទៅជប់ខុនចែវដែលត្រូវជាអ្នកម្ដាយតែម្ដងអ្នកម្ដាយគាត់បានធ្វើដំណើរចូលរួមនៅក្នុងកម្មវិធីហើយខាងពិធីកររបស់យើងគាត់ក៏បានធ្វើការស្វាគមន៍ហើយក៏ចូលរួមរំលែកទុកអំពីរឿង
ងរ៉ាវដែលបានកើតឡើងហើយក៏សួរនាំថាតើមានរឿងរ៉ាវអ្វីខ្លះទៅដែលបានកើតឡើងចំពោះការស្លាប់របស់ប្អូនស្រីនឹងដំបងឡើយអ្នកម្ដាយគាត់ក៏បាននិយាយរៀបរាប់ថាគឺដំបងគាត់បានរស់នៅជាមួយនឹងប្តីដើមរបស់គាត់នឹងបាទគឺអត់ចោះសម្រឹងជាមួយនឹងគ្នាអញ្ចឹងហើយគាត់ក៏បានលែងលះគ្នាទៅដូច្នេះគាត់ក៏មានកូន2នាក់មានน้องណាមជាមួយនឹងប្អូនប្រុសម្នាក់ទៀតអញ្ចឹងគឺน้องណាមមានអាយុ12ឆ្នាំហើយអញ្ចឹងក៏បន្ទាប់ពីនោះទៅគាត់ក៏បានជួបជាមួយនឹងប្តីចុងរបស់គាត់ដែលត្រូវជាប្តីក្រោយនេះឯងដំបងឡើយគឺឃើញថាប្តីរបស់គាត់គឺល្អខ្លាំងមែនទែនបាទមិនចេះរោគរឿងអត់ចេះមានបញ្ហាអ្វីឡើយប៉ុន្តែបន្ទាប់ពីនោះទៅបាទគឺមួយរយៈទៅគឺឃើញថាប្តីក្រោយរបស់គាត់ចាប់ផ្ដើមចេះជេរប្រតិចចាប់ផ្ដើមចេះប្រើអំពើហិង្សាតែងតែវាយធ្វើបាបទៅកាន់គាត់ជានិច្ចបាទពេលខ្លះទៅបានវាយគាត់បែកមុខបែកមាត់ឈាមភ្នែកប៉ោងនិយាយរួមទៅគឺវេទនាឈឺចាប់ខ្លាំងមែនទែនសូម្បីតែគាត់ដើរកាត់ទៅកាន់ផ្ទះជួលរបស់អ្នកណាដែលមានមនុស្សប្រុសណាក៏ប្តីរបស់គាត់គឺមានអារម្មណ៍ថាប្រច័ណ្ឌហួងហែងហើយពេលដែលខុនចែវចូលទៅដល់នៅក្នុងបន្ទប់ភ្លាមគឺត្រូវប្តីនឹងវាយធ្វើបាបដោយអត់មានមូលហេតុជួងកាលទៅកំពុងតែអង្គុយធ្វើនេះធ្វើនោះក៏ស្រាប់តែប្តីនឹងមកវាយដោយអត់មានមូលហេតុអញ្ចឹងហើយគឺធ្វើឲ្យអ្នកចិត្តខាងនៅទីនោះពួកគាត់ក៏ទ្រាំមិនបានក៏បានហៅប្តីនឹងថាបើឯងខ្លាំងហើយចេញមកវាយមួយអញមួយខ្មៅអីចឹងទៅដោយសារតែអ្នកចិត្តខាងនឹងគឺគាត់ទ្រាំជាមួយនឹងតង្វើបាទរបស់ខុនតានឹងអត់បានទេវាសាហាវប្រៃផ្សាយខ្លាំងមែនទែនបាទអញ្ចឹងហើយក៏បន្ទាប់ពីហេតុការណ៍ទាំងអស់នោះបានកើតឡើងទៅទាក់ទងជាមួយនឹងការស្លាប់របស់ប្អូនស្រីវិញនៅក្នុងថ្ងៃសៅរ៍នៅថ្ងៃទី29នេះឯងគឺអ្នកម្ដាយក៏បាននិយាយជាមួយនឹងកូនស្រីថាកូនម៉ែទ្រាំអត់បានទេម៉ែប្រហែលជាចាក់ចេញពីខុនតានឹងហើយអញ្ចឹងហើយពេលនោះប្អូនស្រីណាមក៏បាននិយាយទៅកាន់អ្នកម្ដាយថាម៉ែចាក់ចេញទៅកុំទ្រាំនៅអីម៉ែឯងទៅមករយៈសិនទៅខ្ញុំអាចមើលទៅកាន់ប្អូនបានដោយសារតែខុនតាគាត់បាននៅផ្ទះផ្សេងហើយរីឯខុនចែវគាត់ក៏បាននៅផ្ទះផ្សេងផ្សេងពីគ្នាអញ្ចឹងគឺនៅក្នុងពេលដែលខុនចែវគាត់បានចាក់ចេញពីផ្ទះបានទុកឲ្យកូនស្រីជាមួយនឹងកូនប្រុស2នាក់រស់នៅក្នុងតែបន្ទប់ពេលនោះផងដែរខុនចែវគាត់ក៏បានទៅដេកផ្ទះមិត្តភក្តិនៅឯបាក់ខេតរាំងស៊ីតអញ្ចឹងគឺមកដល់ថ្ងៃទី30ខែតុលាខុនចែវពេលព្រឹកគាត់ក៏បានទេតាកតងមកកាន់កូនថាតើកូនយ៉ាងម៉េចយ៉ាងម៉ាអីទៅហើយនៅក្នុងពេលនោះគឺប្អូនស្រីណាមក៏បានប្រាប់ទៅកាន់អ្នកម្ដាយថាម៉ែគឺខុនតាបានមករកអញ្ចឹងនៅក្នុងពេលនោះអ្នកម្ដាយគាត់បានប្រាប់ថាបើសិនជាគេមកកូនឯងកុំទៅរញ៉េរញ៉ៃកុំទៅរវីរវល់ជាមួយនឹងគេឲ្យសោះកូនឯងត្រូវនៅឲ្យឆ្ងាយឲ្យឆ្ងាយពីគេនៅក្នុងពេលនោះប្អូនស្រីគាត់ក៏បានឆ្លើយថាចាស់ម៉ែអញ្ចឹងហើយនៅក្នុងថ្ងៃហ្នឹងគឺជាថ្ងៃចុងក្រោយដែលគាត់បាននិយាយជាមួយនឹងកូនស្រីរបស់គាត់អញ្ចឹងលុះដល់ពេលល្ងាចគឺខុនតាគាត់ក៏បានមកយកកូនស្រីរបស់គាត់ហ្នឹងគឺទៅបាត់ទៅហើយអញ្ចឹងក៏មកនិយាយថាកូនពេលនេះគឺអ្នកម្ដាយនេះបានស្រវឹងក្អួតប៉ះគឺប្រឡាក់អីអស់ហើយអញ្ចឹងឲ្យកូនស្រីរបស់គាត់នឹងយកខោអាវដើម្បីយកទៅផ្លាស់ទៅឲ្យខុនចែវបាទគឺបានប្រើល្បិចណាអញ្ចឹងដោយសារតែកូនស្រី
គាត់មានការបារម្ភហួងហែងទៅកាន់អ្នកម្ដាយគាត់ក៏បានយកខោអាវមួយកំភ្លែងដើម្បីយកទៅផ្លាស់ឲ្យអ្នកម្ដាយអញ្ចឹងពេលដែលខុនតានឹងក៏បាននាំប្អូនស្រីប្អូនប្រុសជាមួយនឹងក្មួយរបស់ខុនចៅម្នាក់ទៀតបានទៅដល់ផ្ទះជូលអញ្ចឹងនៅក្នុងពេលនោះខុនតាក៏បានឲ្យប្អូនប្រុសជាមួយនឹងក្មួយប្រុសនោះបានត្រឡប់មកផ្ទះវិញហើយក៏បានយកខ្លួនរបស់នងណាមនឹងគឺយកចូលទៅបាទយកចូលទៅនៅក្នុងពេលនោះពេលល្ងាចនឹងផងដែរគឺខុនចៅគាត់ក៏បានទេតាកតងមកកាន់អ្នកផ្ទះហើយក៏បានដឹងថាពេលនេះគឺនងណាមត្រូវខុនតានឹងគឺបានចាប់យកទៅហើយអញ្ចឹងពេលនោះពេលដែលខុនចៅគាត់ក៏បានធ្វើដំណើរមកដល់ផ្ទះរបស់គាត់វិញគាត់ក៏បាននាំកូនប្រុសរបស់គាត់ជាមួយនឹងកូនរបស់ខុនតានឹងទៅកាន់កន្លែងប៉ោះវលីហើយក៏បានធ្វើការដាក់ពាក្យបណ្ដឹងនៅក្នុងពេលនោះខាងប៉ូលីសក៏បានសាកសួរថាតើអ្នកណាចាប់ខ្លួនទៅអញ្ចឹងក៏បានសាកសួរទៅកាន់កូនកូនក៏បានប្រាប់ថាគឺខុនតាដែលត្រូវជាលោកឪពុកចុងនឹងគឺជាអ្នកចាប់ខ្លួនទៅនៅក្នុងពេលនោះខាងប៉ូលីសសមត្ថកិច្ចគាត់ក៏មិនទាន់ធ្វើអំពីរឿងរ៉ាវទាំងអស់នោះទេគាត់ក៏និយាយថាប្រហែលជាខុនតាគាត់ចាប់យកទៅដើម្បីស៊ូនាំអំពីរឿងរ៉ាវចរចាអីទេដឹងហើយគាត់ក៏មិនអាចទទួលពាក្យបណ្ដឹងទាំងអស់នោះបាននោះទេដោយសារតែនៅក្នុងច្បាប់នឹងគឺត្រូវគ្រប់24ម៉ោងទៅខាងប៉ូលីសសមត្ថកិច្ចទៅគាត់បាសអាចមានសិទ្ធិដំណើរការរឿងក្តីដែលខាងប្រជាពលរដ្ឋទៅដាក់ពាក្យបណ្ដឹងនឹងអញ្ចឹងនៅក្នុងពេលនោះគឺធ្វើឲ្យខុនចែវបាសគឺគាត់បានព្រួយបារម្ភទៅកាន់កូនស្រីរបស់គាត់នឹងគឺខ្លាំងមែនទែនបាទហើយគាត់ក៏និយាយថាចុះបើសិនជារឿងរ៉ាវទាំងអស់នោះកើតឡើងចំពោះកូនឬក៏បងប្អូនរបស់អ្នកតើអ្នកគិតយ៉ាងម៉េចទៅប៉ុន្តែខាងប៉ូលីសសមត្ថកិច្ចគាត់ក៏នៅតែនិយាយអះអាងថាគឺគាត់មិនអាចធ្វើបាទគឺលើច្បាប់បាននោះទេគឺគាត់ធ្វើតែតាមច្បាប់តែប៉ុណ្ណោះអញ្ចឹងខុនចែវគាត់ក៏បានត្រឡប់មកផ្ទះវិញចាំរហូតដល់ម៉ោង12យប់ធ្វើឲ្យគាត់នឹងបាទគឺនៅអត់ស្ងៀមដេកមិនលក់គាត់បានទេតាកតងទៅកាន់ខុនតានឹងបាសម៉ោង1ម៉ោង2ម៉ោង3ខុនតាក៏ទេមកត្រឹងអញ្ចឹងខុនចៅគាត់ក៏បានសួរថាពេលនេះកូនស្រីរបស់គាត់នឹងនៅទីណាគាត់ចង់និយាយជាមួយគាត់ចង់ជួបប៉ុន្តែខុនតាមិនឲ្យជួបមិនឲ្យនិយាយនោះទេអញ្ចឹងហើយធ្វើឲ្យខុនចៅគាត់មានអារម្មណ៍មួយថាបាសគឺស្ត្រេសពិបាកចិត្តខ្លាំងមែនទែនអញ្ចឹងហើយក៏បន្តពីនោះទៅរហូតដល់ម៉ោង3កន្លះម៉ោង3កន្លះខុនតាក៏បានទេមកម្សាទៀតថាអ្នកឯងធ្វើឲ្យគាត់នេះឈឺចាប់អញ្ចឹងគាត់នឹងធ្វើឲ្យខុនចែវត្រូវឈឺចាប់រងទុកបាទគឺលើគាត់រាប់រយរាប់ពាន់ដងនៅក្នុងពេលនោះខុនចែវបាទគាត់ក៏និយាយថាបើសិនជាចង់ធ្វើអីមកធ្វើបាបគាត់ឯណែកុំធ្វើបាបទៅកាន់កូនស្រីរបស់គាត់គឺកូនស្រីរបស់គាត់អត់បានដឹងអត់ទាក់ទងអំពីរឿងរ៉ាវដែលកើតឡើងនោះទេប៉ុន្តែនៅក្នុងពេលនោះគឺខុនតាគាត់អត់និយាយច្រើនទេគឺគាត់បានបិទទូរស័ព្ទតែម្ដងអញ្ចឹងក៏បន្ទាប់ពីនោះទៅប្រហែលជាម៉ោង3ជាងនឹងស្រាប់តែបានឮសំឡេងឆ្កែព្រុសទៅហឹងពេញផ្ទះតែម្ដងក៏ចាប់ផ្ដើមធ្វើឲ្យខុនចែវគឺអារម្មណ៍អត់ស្ងប់នៅក្នុងយប់នឹងគឺគាត់ដេកអត់លក់ទេបាទគឺគាត់ដេកមិនលក់ទេហើយអ្នកម្ដាយរបស់គាត់ក៏បានសួរថាកាត់ថៃកូនមិនដេកទៅអញ្ចឹងហើយខុនចែវក៏បានប្រាប់ទៅកាន់អ្នកម្ដាយរបស់ខ្លួនទៀតថាគឺគាត់អារម្មណ៍អត់ស្រួលគឺគាត់ដេកអត់លក់ទេអញ្ចឹងគាត់ចេះតែចាំរហូតដល់ម៉ោង6ម៉ោង6រហូតដល់ម៉ោង9ម៉ោង9ខុនចែវក៏បានទេតាកតងទៅកាន់ខុនតានឹងភាសាទៀតហើយនៅក្នុងពេលនោះខុនចៅគឺគាត់អត់និយាយអីទេបាទគឺគាត់បានជេរបន្តិចបដាសាជេរយោជេរយោនៅក្នុងពេលនោះខុនតាក៏បានប្រាប់ថាឲ្យខុនចៅចាំទទួលសាកសពរបស់កូននឹងគឺបានហើយអញ្ចឹងហើយនៅក្នុងពេលនោះគឺធ្វើឲ្យខុនចៅបាទគាត់អារម្មណ៍លែងស្រួលហើយពេលហ្នឹងហើយគាត់ក៏បានហៅទៅកាន់ក្មួយហៅកូនរបស់គាត់
គឺធ្វើដំណើរទៅកាន់សមត្ថកិច្ចប៉ូលីសនឹងតែម្ដងដើម្បីទៅដាក់ពាក្យបណ្ដឹងអញ្ចឹងគឺនៅក្នុងពេលដែលគាត់ធ្វើដំណើរទៅកាន់ប៉ូលីសក៏មានខាងប៉ូលីសសមត្ថកិច្ចក៏ធ្វើដំណើរមកកាន់ផ្ទះរបស់គាត់នឹងដែរពេលដែលខុនចៅគាត់ធ្វើដំណើរទៅដល់កន្លែងប៉ូលីសពេលនោះគឺអារម្មណ៍អត់នៅក្នុងខ្លួនទេគឺគាត់បាននិយាយបាទនិយាយទៅដិតទៅដប់ថាកូនស្រីគាត់ចេះហើយចឹងហើយខាងប៉ូលីសសមត្ថកិច្ចក៏បានប្រាប់ថាឲ្យខុនចៅទេតាកតងទៅកាន់អ្នកផ្ទះមើលខ្លាចកូនស្រីនឹងត្រឡប់មកផ្ទះវិញពេលដែលខុនចៅបានទេតាកតងទៅដល់ផ្ទះពេលនោះគាត់ក៏បានជួបជាមួយនឹងបងថ្លៃរបស់គាត់ហើយបងថ្លៃគាត់បានដឹងអំពីរឿងរ៉ាវពលមាននឹងគឺដឹងអស់ហើយដោយសារតែខាងប៉ូលីសសមត្ថកិច្ចគឺគាត់បានថតបាសជាលក្ខណៈផុសតាងអំពីលក្ខណៈនៃប្អូនស្រីនឹងដែលបានស្លាប់បាត់បង់ជីវិតអីនឹងពេលនោះបងថ្លៃក៏បានប្រាប់ទៅកាន់ខុនចៅថាចៅត្រូវធ្វើចិត្តឲ្យបានល្អពេលនេះគឺប្អូនស្រីណាមគាត់បានស្លាប់បាត់បង់ជីវិតទៅហើយអញ្ចឹងហើយគឺធ្វើឲ្យខុនចៅគឺដូចធ្លាក់ថ្លើមចេញបាស់ពីនៅក្នុងខ្លួនរបស់គាត់អញ្ចឹងគឺស្លុតស្មារតីខ្លាំងមែនទែនហើយបន្ទាប់ពីនោះពិធីក៏បានសួរថាតើសភាពសាកសពរបស់ប្អូនយ៉ាងម៉េចដែរខុនចៅគាត់បានប្រាប់ថាគឺកូនស្រីរបស់គាត់មិនដឹងថារងទុក្ខឈឺចាប់វេទនាយ៉ាងណានោះទេមុនពេលដែលកូនស្រីរបស់គាត់នឹងស្លាប់គឺខុនតានេះបានវាយធ្វើបាបទៅកាន់កូនស្រីរបស់គាត់បាទគឺនៅលើគ្រែនឹងគឺឆ្អែតឆ្អន់ហើយកូនរបស់គាត់ក៏បានធ្លាក់មកពីគ្រែហើយបានយកខ្សែភ្លើងគឺយកមករឹតកកហើយបានអូសទីងណាត់ទីងណែងវាយផងអីផងអូសចូលទៅក្នុងបន្ទប់ទឹកហើយក៏បានចាប់ក្បាលរបស់នងណាមនេះច្រមុជចូលទៅក្នុងចានបង្គន់បាទអញ្ចឹងហើយនៅក្នុងពេលនោះគឺប្អូនស្រីដែលត្រូវជាកូនស្រីប្រកួតនេះព្យាយាមសុំអង្វរលន់តួរើបំរាស់យ៉ាងណាក៏លោកឪពុកចង់នោះបាទមិនបានទុកជីវិតឲ្យប្អូនស្រីនោះទេគឺពិតជាសាហាវព្រៃផ្សៃខ្លាំងមែនទែនបាទបានវាយធ្វើបាបហើយយកខ្សែមរិតកកហើយហើយបានចាប់សក់នេះយកទៅជ្រមុជទៅនឹងក្នុងចានបង្គន់ណាបានបណ្ដាលឲ្យនងណាមគឺត្រូវស្លាប់បាត់បង់ជីវិតទៅតែម្ដងដូច្នេះហើយកាលដែលកូនស្រីរបស់គាត់ស្លាប់បាត់បង់ជីវិតគឺគាត់អត់បានទៅឃើញអត់បានទៅមើលសាកសពរបស់កូននោះទេហើយនៅក្នុងថ្ងៃពិធីបុណ្យសពរបស់កូនគឺគាត់បានអង្គុយបាទគឺពួនអែបដោយសារតែខុនតានឹងគឺគាត់មានគ្នាច្រើនបានប្រាប់បានជួលឲ្យគេបើថាឃើញខុនចៅនៅទីណាឲ្យធ្វើការបាញ់សម្លាប់ចោលទៅតែម្ដងអញ្ចឹងហើយគឺធ្វើឲ្យខុនចៅគាត់មានការភ័យខ្លាចខ្លាំងមែនទែនបាទដូច្នេះហើយនៅក្នុងថ្ងៃពិធីបុណ្យសពរបស់កូនស្រីរបស់គាត់គឺជាថ្ងៃទី5គឺគាត់មានផ្ទះប្អូនថ្លៃនឹងគឺនៅក្បែរវត្តអញ្ចឹងហើយនៅក្នុងថ្ងៃនោះក៏មានប្អូនស្រីម្នាក់ដែលគាត់គឺជាអ្នកបញ្ចោរូបបាសដែលមានគ្រូកាន់ដែលជាអ្នកស្នងឬអីហ្នឹងណាគឺគាត់បានទៅអង្គុយលេងនៅក្នុងផ្ទះប្អូនថ្លៃរបស់គាត់អញ្ចឹងគឺនៅក្នុងគណៈពេលដែលប្អូនថ្លៃរបស់គាត់កំពុងតែដើរស្រាប់តែស្ត្រីម្នាក់នោះក៏បានចាប់ដៃទៅកាន់ប្អូនស្រីហើយបានយំស្រែកថាបងខ្ញុំល្ងៀណាស់ខ្ញុំហេវណាស់ខ្ញុំចេះមួយចេះពីរហើយសូមផ្ដាំផ្ញើឲ្យបងនេះមើលថែទៅកាន់អ្នកម្ដាយរបស់ខ្ញុំផងអីផងបាទអញ្ចឹងហើយនេះគឺជារឿងរ៉ាវគឺទី1ទី2ហ្នឹងគឺបណ្ដើហើយក៏បន្ទាប់ពីនោះទៅទៀតគឺនៅក្នុងពិធីបុណ្យសពនឹងដដែលគឺអ្នកលេងភ្លេងពិណពាទ្យអ្នកលេងភ្លេងបុរាណបាទអ្នកវាយរនាតពេលនោះគាត់ក៏បានឈឺបាត់ជើងហើយគាត់តម្រង់ដើរចូលទៅក្នុងបន្ទប់ទឹកត្រាប់តែគាត់បានឃើញថាមានក្មេងស្រីបាននៅក្នុងបន្ទប់ទឹក
សក់ក្បាលគឺសើមអត់ដឹងថាជាអ្នកណាមកពីណាអីទេពេលនោះបុរសម្នាក់ហ្នឹងគាត់ក៏បានដើរទៅនិយាយជាមួយនឹងលោកអាចារ្យភ្លុកថាពូតើយកប្រលប់ស្មារតីទៅហើយតើក្មេងស្រីមកពីណាអត់ទាន់ដេកទាន់ពូនហើយទៅលេងទឹកលេងអីអញ្ចឹងនៅក្នុងពេលនោះលោកអាចារ្យភ្លុកក៏បានប្រាប់ហើយក៏បានចង្អុលទៅកាន់រូបថតថាតើពិតជាប្អូនស្រីម្នាក់នេះពិតមែនដែរឬអត់អញ្ចឹងបុរសដែលជាអ្នកលេងភ្លេងបុរាណនោះពេលដែលគាត់បានឃើញធ្វើឲ្យគាត់មានការភ័យខ្លាចដូច្នេះហើយនៅក្នុងយប់នឹងគឺអត់មានអ្នកណាដេកនៅទីនឹងទេពួកគាត់ក៏នាំគ្នាបាសគឺរើអេវ៉ៃអវ៉ាន់នាំគ្នាទៅដេកផ្ទះទាំងអស់គ្នាទៅតែម្ដងបាទហើយក៏មានរឿងរ៉ាវបន្ទាប់ពីនឹងទៅទៀតគឺគាត់បានដេកយល់សប់ឃើញថាកូននឹងក្តៅណាស់រងាណាស់បាសហាវណាស់ស្រេកឃ្លានខ្លាំងណាស់អញ្ចឹងហើយក៏បន្ទាប់ពីនោះទៅរហូតមកដល់ថ្ងៃទី30ខែមករាឆ្នាំ2015គឺក្មួយស្រីរបស់គាត់នឹងបានមកប្រាប់ទៅកាន់ខុនចៅនឹងថាអ្នកដែលចូលទៅស្នាក់អាស្រ័យនៅក្នុងបន្ទប់របស់ប្អូនស្រីដែលបានស្លាប់បាត់បង់ជីវិតនឹងគឺគេបានជួបជាមួយនឹងដួងវិញ្ញាណអត់ទាន់ទៅណាទេអញ្ចឹងហើយសូមឲ្យអ្នកម្ដាយបាទគឺជាខុនចៅនេះទៅធ្វើការអុជធូបអញ្ជើញដួងវិញ្ញាណទៅកាន់កូនស្រីនឹងឲ្យត្រឡប់ទៅផ្ទះផងពេលដែលខុនចៅគាត់បានទៅធ្វើពិធីរួចរាល់ពេលនោះគាត់ក៏បានបើកទ្វារឡានបាសគឺទាំង4តែម្ដងហើយក៏និយាយថាកូនចង់អង្គុយទៅណាក៏អង្គុយទៅអ្វីដែលភ្ញាក់ផ្អើលនោះស្រាប់តែកៅអីបាសនៅខាងមុខដែលនៅជប់តកង់គឺទ្វារបានបិទខ្លួនឯងគ្រប់ដូច្នេះហើយគឺចៅរបស់គាត់ក៏បានប្រាប់ថាពេលនេះគឺនងណាស់បានឡើងមកលើឡានហើយគឺកៅភ្នែករបស់គាត់សោកសៅបាសគឺមានទុកនឹងគឺច្រើនខ្លាំងមែនទែនអញ្ចឹងហើយក៏បន្ទាប់ពីនោះទៅគាត់ក៏គិតថាប្រហែលជាកូនរបស់គាត់នឹងត្រឡប់ទៅក្នុងផ្ទះហើយតែក៏មិនទាន់ត្រឡប់ទៅបាទនៅតែមានអ្នកជប់នៅតែមានអ្នកឃើញនៅក្នុងផ្ទះសំណាក់មួយនឹងគឺអត់ទាន់ទៅណាទេធ្វើឲ្យគាត់មានការកាតុកពិបាកចិត្តខ្លាំងមែនទែនហើយក៏បន្ទាប់ពីនោះទៅខាងពិធីករគាត់ក៏បានដឹងហើយថាតាកតងជាមួយនឹងការស្លាប់របស់ប្អូនស្រីតាកតងជាមួយនឹងដួងវិញ្ញាណរបស់ប្អូនស្រីគឺយើងបានដឹងសពគ្រប់អស់ហើយឥឡូវខុនចៅមានរឿងអ្វីឲ្យខាងកម្មពិធីជួយដោះស្រាយខុនចៅគាត់ចង់សួរថាតើពេលនេះដួងវិញ្ញាណរបស់កូនប្រុសគាត់រងទុក្ខវេទនាដែរឬអត់ពេលនេះគាត់នៅទីណាហើយដួងវិញ្ញាណរបស់កូនប្រុសគាត់នឹងត្រូវគេសង្កត់ដួងវិញ្ញាណជាប់នៅទីនឹងអីនឹងតើពិតប្រាកដអីដែរឬអត់បាទគឺគាត់ចង់ដឹងតែប៉ុណ្ណេះឯងដូច្នេះហើយក៏បន្ទាប់ពីនោះទៅខាងពិធីករគាត់ក៏មិនបង្អង់យូរនោះទេគាត់បានធ្វើការអញ្ជើញភារីវតែម្ដងពេលដែលភារីវគាត់បានធ្វើដំណើរចូលរួមនៅក្នុងបន្ទប់ងងឹតគឺគាត់បានទទួលត្រឹមតែថ្ងៃខែឆ្នាំកំណើតតែប៉ុណ្ណោះដូច្នេះហើយភារីគាត់ក៏បាននិយាយអំពីរឿងរ៉ាវពាក្យពួនជាមួយនឹងថ្ងៃខែឆ្នាំកំណើតក៏បានឃើញថាមានមនុស្សត្រូវស្លាប់បាត់បង់ជីវិតហើយអ្នកដែលបានស្លាប់នឹងគឺអត់ទាន់បានទៅណាទេបានវល់នៅទីនេះឯងហើយដួងវិញ្ញាណរបស់គាត់នឹងប្រហែលជាស្លាប់ដោយសារតែឃាតកម្មត្រូវគេវាយគេសម្លាប់អីចឹងទៅបាទអញ្ចឹងហើយនេះគឺជាអ្វីដែលភារីគាត់បានឃើញពាក្យពន់ជាមួយនឹងថ្ងៃខែឆ្នាំកំណើតដូច្នេះហើយក៏សម្រាប់វីដេអូមួយនេះខ្ញុំបាទក៏សូមធ្វើការបញ្ចប់តែត្រឹមនឹងសិនដូច្នេះសម្រាប់វីដេអូក្រោយគឺនិយាយទៀតទងជាមួយនឹងភារីគ
ាត់ធ្វើការទំនាក់ទំនងជាមួយនឹងដួងវិញ្ញាណហើយគាត់ក៏បានធ្វើដំណើរទៅកាន់ផ្ទះដែលបានកើតហេតុនោះផងដែរចង់ដឹងថាតើភារៀគាត់បានឃើញអ្វីខ្លះដែលពាក់ព័ន្ធជាមួយនឹងដួងវិញ្ញាណពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចតាមដាននៅវីដេអូក្រោយហើយអញ្ចឹងក៏សម្រាប់វីដេអូមួយនេះបើសិនជាការនិយាយរបស់ខ្ញុំមានការខ្វះខាតខុសឆ្គងនៅត្រង់ចំណុចណាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសផងបាទអញ្ចឹងក៏ជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាយបាយ